សូមជម្រាបសួរបងប្អូនជាទីមេត្រីមកជួបខ្ញុំនឹងព័ត៌មានតារានិងកំសាន្តតារាសម្ដែងនាងម៉ារីបានបង្ហោះសារដាក់ចំចំទៅកាន់អ្នកទឹកទាំងឡាយនៅលើរឿងស្លៀកបីកានីក្នុងថ្ងៃគូកំណត់អានហើយស្ទើរឆ្អែតបាយភ្នំពេញប្រិយមិត្តជាច្រើនបានជ្រាបដឹងហើយថាកាលពីថ្ងៃទី8ខែសីហាឆ្នាំ2020កន្លងទៅនេះតារាសម្ដែងម៉ារីបានរៀបចំពិធីគូកំណត់របស់ខ្លួនដោយអញ្ជើញភ្ញៀវចូលរួមយ៉ាងច្រើនកពរតែអ្វីដែលគាត់សម្គាល់នោះអ្នកនាងបានស្លៀកសម្លៀកបំពាក់បីកានីក្នុងថ្ងៃពិសេសរបស់ខ្លួនតែម្ដងជាស្ដែងការស្លៀកពាក់បែបនេះបង្ហោះចូលក្នុងគេហទំព័រ Facebook របស់ខ្លួននោះត្រូវបានបណ្ដាព័ត៌មានអនឡាញមួយចំនួនយកទៅចុះផ្សាយរហូតមានការរិះគន់លើរូបនាងព្រមព្រៀតរឿងស្លៀកពាក់មិនសមរម្យនេះក្នុងនោះដែរឆ្លើយតបនឹងការរិះគន់នេះអ្នកនាងមកជាម៉ារីបានលើកឡើងថាកម្មវិធីខ្ញុំធ្វើនៅកន្លែងហែលទឹកចង់ឲ្យខ្ញុំពាក្យហូបហូលផាមួងហែលទឹកមែនហើយមួយទៀតកម្មវិធីនឹងខ្ញុំធ្វើលុយខ្លួនឯងក្តីសុខរបស់ខ្ញុំខ្លួនឯងហេតុអ្វីបានត្រូវទឹកជេមេខ្ញុំជួយលុយអ្នកឯងធ្វើមែនខ្ញុំមិនបានខ្វល់នឹងសម្ដីពួកអ្នកឯងទេព្រោះអ្នកឯងមិនបានផ្ដល់ក្តីសុខឲ្យខ្ញុំទេចង់និយាយអីនិយាយទៅគ្រាន់ចង់ប្រាប់ថាខ្ញុំធ្វើនៅកន្លែងហែលទឹកស្ដាប់ឲ្យយល់គិតឲ្យដល់មានគូក្បាលមួយដែររៀនមើលផងថាគេធ្វើកន្លែងណាហើយមុននឹងដៀលខ្ញុំថាស្រីខូចនឹងមើលខ្លួនឯងផងទៅធ្វើខ្លួនឯងឲ្យបានល្អសិនទៅដោយឡែកអ្នកនាងបន្តថាយ៉ាប់ណាស់ប្រហែលគាត់មិនដែលនាំក្រុមគ្រួសារគាត់ទៅហែលទឹកហើយបានជាមិនដឹងថាកន្លែងហែលទឹកគេពាក្យបែបម៉េចអូខ្ញុំភ្លេចប្រាប់ថាខ្ញុំមិនបានចង់បីទេតើខ្ញុំចង់លបីខ្ញុំឲ្យលុយអ្នកកសែតចុះបាត់ហើយនេះខ្ញុំពុកក្នុងអាខោនរបស់ខ្ញុំជីវិតរបស់ខ្ញុំហើយកន្លែងធ្វើគូកំណើតមកដាច់សម្រាប់ធ្វើបីកានីផាទីគូស្គាល់បីកានីផាទីអត់បើអត់ស្គាល់គូអាចទៅស៊ូកន្លែងហែលទឹកបានថាពេលហែលទឹកពីពាក្យបែបមិនយ៉ាងណាមិញតារាសម្ដែងរូបនេះបានធ្វើការឆ្លើយតបបែបឌឺដងគេថាតាមក្រោយខ្ញុំសូមធ្វើគូម្ដងទៀតតែសូមពាក្យដូចក្នុងរូបនេះហើយព្រោះខ្លាចលោកពូអ្នកមីងមិនសប្បាយចិត្តព្រោះអីកម្មវិធីដែលខ្ញុំពាក្យបីកានីនោះពួកគាត់មិនសប្បាយចិត្តពួកគាត់ឡើងឈាមអញ្ចឹងចាំខ្ញុំបំពេញបំណងលោកពូអ្នកមីងហើយជួយចងដៃផងមួយថ្ងៃមួយថ្ងៃអត់គិតខំរកលុយធ្វើខ្លួនឲ្យស្អាតទេអង្គុយតែទឹកគីទៅតាមរយៈការឆ្លើយតបអត់សំចៃបែបនេះដងផ្លែផ្កានេះទំនងជាធ្វើឲ្យអ្នករីគុណមួយចំនួនលើរូបនាងឆ្អែតបាយមិនខានបើអ្នកនាងប្រាវៀកសុទ្ធតែអត់គិតរកលុយធ្វើខ្លួនឲ្យស្អាតទេអង្គុយតែទឹកគីទៅព្រមទាំងប្រាវៀកសំដីងួនជាច្រើនទៀតនោះសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយ Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា